សូមជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែទស្សនានៅ Channel YouTube Health Inform ទាំងអស់ជាទីមេត្រីហើយសម្រាប់វីដេអូនេះដែរខ្ញុំបាទសូមលើកយកនៅចំណេះដឹងថ្មីមួយដែលពាក់ព័ន្ធទៅនឹងអត្ថប្រយោជន៍នៃផ្លែននោងមកចែកជូនបងប្អូនស្ដាប់នឹងបានដឹងថាតើផ្លែននោងមួយមុខនេះវាបានផ្ដល់នៅអត្ថប្រយោជន៍ច្រើនបែបណាទៅដល់សុខភាពរាងកាយរបស់យើងបាទជាការពិតណាស់បើយើងនិយាយអំពីផ្លែននោងវាគឺជាប្រភេទរុក្ខជាតិបៃតងមួយប្រភេទដែលមានដាំដុះស្ទើរតែគ្រប់រដូវហើយឲ្យតែមានទឹកគ្រប់គ្រាន់គឺវាអាចរីកលូតលាស់បានដោយមិនប្រកាន់ប្រភេទដីនោះទេគេច្រើនយកផ្លែននោងទៅធ្វើជាម្ហូបបានច្រើនមុខនិងមានរសជាតិឆ្ងាញ់ពិសាទៀតផងទាំងនេះក៏ព្រោះតែននោងគឺជាបន្លែធម្មជាតិដែលសម្បូរទៅដោយសារធាតុចិញ្ចឹមនិងវីតាមីនជាច្រើនប្រភេទដែលមានដូចជាវីតាមីន A វីតាមីន C វីតាមីន B5 វីតាមីន B6 ជាតិដែកម៉ាញ៉េស្យូមអង់ទីប៊ីយោទិកម៉ង់កាណេសជាតិសរសៃ Fiber សមាសធាតុទាំងអស់នេះមានតួនាទីយ៉ាងសំខាន់នៅក្នុងការការពារប្រឆាំងទៅនឹងជំងឺជាច្រើនប្រភេទខាងក្រោមនេះខ្ញុំនឹងធ្វើការរៀបរាប់អំពីគុណប្រយោជន៍ដ៏អស្ចារ្យជាច្រើនដែលបានមកពីការទទួលទាននៃផ្លែននោងចំពោះសុខភាពរាងកាយរួមមានដូចជា 1. ផ្លែននោងជួយសម្រាប់ប្រព័ន្ធភាពស៊ាំឲ្យខ្លាំងក្លានៅក្នុងផ្លែននោងសម្បូរទៅដោយវីតាមីន C និងអង់ទីប៊ីយោទិកដ៏ច្រើនដែលវាមានតួនាទីនៅក្នុងការជួយពង្រឹងនិងការពារសារពាង្គកាយប្រឆាំងទៅនឹងជំងឺទៀតផងននោងក៏ជួយធ្វើឲ្យប្រព័ន្ធភាពស៊ាំខ្លាំងក្លាហើយនៅពេលដែលប្រព័ន្ធភាពស៊ាំរបស់យើងខ្លាំងក្លារឹងមាំនឹងអាចជួយធ្វើជារនាំងការពារប្រយុទ្ធប្រឆាំងទៅនឹងជំងឺដូចជាជំងឺផ្ដាសាយនិងផ្ដាសាយធំផងដែរ2ផ្លែននោងជួយថែរក្សាសុខភាពបេះដូងនិងសរសៃឈាមផ្លែននោងមានផ្ទុកសម្បូរទៅដោយវីតាមីន B5 ដ៏ច្រើនដែលវាមានលទ្ធភាពនៅក្នុងការជួយកាត់បន្ថយកម្រិតកូឡេស្តេរ៉ុលដែលមិនល្អនិងជួយធ្វើឲ្យចរន្តឈាមមានដំណើរការល្អដើម្បីជៀសផុតពីហានិភ័យនៃការវិវត្តជាជំងឺសរសៃឈាមបេះដូង3ផ្លែននោងជួយថែរក្សាសុខភាពភ្នែកឲ្យបានល្អនៅក្នុងផ្លែននោងសម្បូរទៅដោយវីតាមីន A ដ៏ច្រើនដែលវាពិតជាចាំបាច់ខ្លាំងណាស់ដើម្បីការពារភ្នែកពីការថយចុះនិងការមើលឃើញដោយសារតែកត្តាអាយុនិងផលប៉ះពាល់ផ្សេងៗដូចនេះការដែលដាក់បញ្ចូលននោងទៅក្នុងរបបអាហារប្រចាំថ្ងៃគឺវាពិតជាសំខាន់ខ្លាំងណាស់ដើម្បីថែរក្សាសុខភាពរបស់យើង4ផ្លែននោងជួយទៅដល់ប្រព័ន្ធរំលាយអាហារផ្លែននោងមានផ្ទុកសម្បូរទៅដោយជាតិសរសៃ Fiber ដ៏ច្រើនដែលជាតិសរសៃ Fiber វាមានតួនាទីនៅក្នុងការជួយទៅដល់ប្រព័ន្ធរំលាយអាហារឲ្យដំណើរការបានល្អដើម្បីជៀសផុតពីការទល់លាមកបានផងដែរ5ផ្លែននោងជួយថែរក្សាសុខភាពខួរក្បាលបន្លែផ្លែននោងមួយប្រភេទនេះមានផ្ទុកទៅដោយជាតិដែកដ៏ច្រើនតែវាមានតួនាទីនៅក្នុងការជួយជំរុញចរន្តអុកស៊ីសែននៅក្នុងខ្លួនដើម្បីឲ្យខួរក្បាលដំណើរការបានល្អ6ផ្លែននោងជួយឲ្យស្បែកស្រស់ស្អាតវីតាមីន C គឺមិនត្រឹមតែសំខាន់ដើម្បីថែរក្សាបាននូវប្រព័ន្ធភាពស៊ាំខ្លាំងក្លាប៉ុណ្ណោះទេប៉ុន្តែវាក៏ចាំបាច់សម្រាប់សុខភាពស្បែកល្អនិងរឹងមាំស្រស់ស្អាតក្មេងជាងវ័យទៀតផង7ផ្លែននោងជួយទប់ស្កាត់ហានិភ័យនៃជំងឺខ្វះជាតិដែកនៅក្នុងផ្លែននោងសម្បូរទៅដោយជាតិដែកដ៏ច្រើនដែលនេះគឺវាល្អនៅក្នុងការថែរក្សាបាននិងការពារអ្នកពីបញ្ហាខ្វះគ្រាប់ឈាមក្រហមដូចនេះការដែលទទួលទាននៅផ្លែននោងនឹងធ្វើឲ្យរាងកាយមានសុខភាពល្អ8ផ្លែននោងជួយក្នុងការសម្រកទម្ងន់ការដែលទទួលទាននៅផ្លែននោងឲ្យបានជាប្រចាំនឹងជួយអ្នកនៅក្នុងការសម្រកទម្ងន់បានយ៉ាងល្អនេះក៏ព្រោះតែផ្លែននោងមាននៅកាឡូរីដ៏តិចតួចនិងជាតិសរសៃ Fiber ជាច្រើន
ហើយនៅពេលដែលយើងទទួលទានននោងនោះនឹងធ្វើឲ្យយើងមានអារម្មណ៍ថាឆ្អែតបានយូរបាទជាចុងក្រោយនេះសម្រាប់ Channel Health Inform នឹងស្វែងរកនៅចំណេះដឹងថ្មីថ្មីល្អល្អដែលពាក់ព័ន្ធទៅនឹងសុខភាពដើម្បីចែករំលែកជូនទៅដល់ពុកម៉ែបងប្អូននៅឱកាសក្រោយក្រោយទៀតដូច្នេះប្រសិនជាពុកម៉ែបងប្អូនស្រឡាញ់និងចុះចិត្តទៅលើ Channel Health Inform សូមជួយ Subscribe ម្នាក់មួយហើយចុចលើសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅចំណេះដឹងថ្មីថ្មីល្អល្អជាបន្តទៀតនៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា